Sưu đây này được không? Ngày nay trong dạy về đường môi tẹt tôm chỉ môi được smart đây và nhung chẳng á. Bây giờ ta nhung chụp trên đường tham mày hay được không? Nè khơi nhung phong lên ngàn quá, dân của vùng ta lên ngàn sờ bài nữa. Hay trong dạy môi bị ca style này ca xe và nhung vô cùng prom trong oi nè an có họ trận chẳng á. Về để tính smart đây dân tới khơi ở đôiចំណងចំណូលចិត្តរបស់គាត់អ្នកធ្លាប់អានស្នាដៃរបស់ខ្ញុំច្បាស់ជាដឹងហើយស្នាដៃខ្ញុំរបៀបថាខ្លែងអីអញ្ចឹងណាហើយដោយសារតែអញ្ចឹងទាំងអស់គ្នាដោយសារតែអ្នកអានប្រឡំលោកភាគច្រើនគាត់ចូលចិត្តស្នាដៃរបៀបថាតួស្រីតួប្រុសដែលល្អ perfect អីអញ្ចឹងហើយគឺថាតួស្រីនិងតួប្រុសស្អាតទាំងរូបរាងទាំងអត្តចរិតមើលទៅវាស្អាតនិយាយទៅ perfect 100%ហ្មងអ្នកខ្លះគឺគាត់ចូលចិត្តអានស្នាដៃប្រភេទអញ្ចឹងហើយបើនិយាយពីស្នាដៃខ្ញុំវិញគឺអត់មានល្អ perfect អញ្ចឹងទេទាំងតួប្រុសនិងតួស្រីគឺថានិយាយទៅយើងអាចនិយាយបានថាមនុស្សធម្មតាមានតួស្រីខ្លះគាត់ល្ងងគាត់ឆោតអីអញ្ចឹងដែររូបរាងឧទាហរណ៍ដូចរឿងអ្នកមានប្រពន្ធខ្ញុំអីអញ្ចឹងណារបៀបថាពីដំបូងតួអត់ស្អាតរហូតដល់អភិវឌ្ឍខ្លួនរហូតដល់ស្អាតទៅរបៀបទៅដូចមនុស្សយើងធម្មតាអញ្ចឹងព្រោះខ្ញុំសរសេរពីតថភាពសង្គមពិតហ្នឹងហើយហេតុផលមួយទៀតដែលខ្ញុំតែងតែសរសេរតួស្រីនិងតួប្រុសជាមនុស្សធម្មតាអត់សូវស្អាតអត់សូវ perfect អីអញ្ចឹងដោយសារតែខ្ញុំចូលចិត្តអានរឿងរបៀបថាពេលដែលខ្ញុំអានរឿងតួស្រីអត់ស្អាតខ្ញុំអាចយកខ្លួនឯងនឹងទៅគិតដូចថាតួស្រីម្នាក់នៅក្នុងរឿងបានវាថាគេអត់ស្អាតដូចយើងដែរអញ្ចឹងនិយាយទៅចរិតអីដូចយើងដែរអញ្ចឹងវាដូចយើងនឹងដើរតួនៅក្នុងរឿងអញ្ចឹងហ្នឹងជាអ្វីដែលខ្ញុំមានគំនិតផ្ទាល់ខ្លួនហើយចូលចិត្តសរសេររឿងប្រភេទដែលតួអត់ស្អាតអត់ perfect អញ្ចឹងចាអ្នកទាំងអស់គ្នាហេតុផលហ្នឹងហើយបានខ្ញុំអត់សរសេរតួដែល perfect តួដែលល្អអត់ខ្ចោះអញ្ចឹងហើយអញ្ចឹងខ្ញុំចង់ជម្រាបដល់អ្នកអានដែរថាបើសិនជាអ្នកអានចូលចិត្តប្រភេទប្រឡំលោកដែលតួល្អ perfect ល្អអត់ខ្ចោះអីហ្នឹងអាចស្វែងយល់បានដោយសារតែស្នាដៃរបស់ខ្ញុំគឺមិនមែនរសេបរបៀបហ្នឹងទេអាចថាបើសិនជាអ្នកអានគាត់ទិញទៅអញ្ចឹងគាត់អាចខកចិត្តព្រោះខ្ញុំអត់រសេរបៀបហ្នឹងទេតាមពិតទៅស្នាដៃរបស់ខ្ញុំហ្នឹងគឺផ្ដោតទៅលើតថភាពសង្គមពិតហើយនឹងភាពកំប្លុកកំប្លែងមួយវិញទៀតស្នាដៃរបស់ខ្ញុំត្បិតតែតួអត់មានអត្តចរិត perfect ទេប៉ុន្តែគឺមានអត្តចរិតផ្ទាល់ខ្លួនរបស់គាត់ម្នាក់អញ្ចឹងដូចជាតួប្រុសមួយដែលខ្ញុំលើកឧទាហរណ៍បញ្ជាក់ដូចរឿងបេះដូងខ្វះឈាមអញ្ចឹងតួប្រកាសហ្នឹងគឺគាត់មានចរិតផ្ទាល់ខ្លួនរបស់គាត់គឺថាមួយដឹងមួយអញ្ចឹងហើយតួក្នុងរឿងរបស់ខ្ញុំទាំងអស់គឺសុទ្ធតែមានគុណធម៌នៅក្នុងខ្លួនហើយនឹងចេះជួយគ្នាទៅវិញទៅមកជាពិសេសគឺគិតដល់ប្រទេសជាតិអីអញ្ចឹងសំខាន់គឺមានគុណធម៌នេះជាអ្វីដែលខ្ញុំលើកឡើងនៅក្នុងសាច់រឿងហើយជាថ្មីម្ដងទៀតខ្ញុំចង់បញ្ជាក់ដល់អ្នកអានគ្រប់គ្នាឲ្យបានដឹងថារឿងរបស់ខ្ញុំគឺអត់មានតួល្អ perfect តួស្រីអេលេហ្គង់តួប្រុសអេលេហ្គង់អីទេគឺរឿងសាច់រឿងគឺរឿងធម្មតានិយាយទៅដូចយើងតថភាពសង្គមជាក់ស្ដែងអញ្ចឹងមានល្អមានអាក្រក់អត់slow ទៅតាមប្រឡំលោកដែលថាតួល្អ perfect តួប្រុសល្អ perfect ស្រី perfect គឺអត់មានទេអ្វីដែលខ្ញុំចង់បញ្ជាក់គឺប៉ុណ្ណឹងដើម្បីឲ្យអ្នកអានរបស់ខ្ញុំគាត់ស្គាល់ពីស្នាដៃខ្ញុំងាយស្រួលជ្រើសរើសកុំឲ្យទិញទៅខកចិត្តព្រោះខ្ញុំក៏ធ្លាប់បានឃើញអ្នកអានខ្លះគាត់ខកចិត្តដែរដោយសារតែហ្នឹងហើយដោយសារតែអ្នកអានច្បាស់ជាមានការចូលចិត្តខុសគ្នាហើយអ្នកខ្លះគាត់ចូលចិត្តបែបអញ្ចឹងអ្នកខ្លះគាត់ចូលចិត្តបែបនេះបែបនោះអញ្ចឹងទៅប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់គឺស្នាដៃរបស់ខ្ញុំដូចអ្វីដែលខ្ញុំរៀបរាប់ខាងលើអញ្ចឹងគឺនិយាយពីតថភាពសង្គមពិតនិងតួអត់មាន perfect ទេគឺតួគឺជាមនុស្សធម្មតាមានល្អមានអាក្រក់មានចរិតយ៉ាប់មានចរិតល្អអញ្ចឹងទៅប៉ុន្តែសំខាន់គឺមានគុណធម៌នៅក្នុងខ្លួនហើយសាច់រឿងគោលរបស់ខ្ញុំនោះដូចខ្ញុំនិយាយអញ្ចឹងគឺថាមានអាត់កំបាំងរឿងមួយអ្នកអានសួរអ្នកអានរបស់ខ្ញុំច្បាស់ជាដឹងហើយគឺមានអាត់កំបាំងហើយស្វែងរកអាត់កំបាំងនោះដោះស្រាយដល់ទីបញ្ចប់ហើយចប់ហ្មងជាពិសេសនេះមានតួចាប់ពី2គូឡើងទៅ
ណាអ្វីដែលខ្ញុំចង់និយាយហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តសាច់រឿងប្រភេទអញ្ចឹងអត់ចូលចិត្តអានទៅសាច់ចូលសាច់រឿងអត់ញញច្រើនកំ pl ែងមានសុបាយខ្លះមានទុកសោកខ្លះនិយាយពីតថភាពសង្គមពិតបញ្ហាដែលកើតឡើងជាក់ស្ដែងអញ្ចឹងអាចរកជាស្នាដៃខ្ញុំបានចា